Bàជំរាបសួរបងប្អូនអ្នកចិញ្ចឹមកណ្ដូបរបស់គ្នានេះមកចំបង្ហាញអំពីការដាំស្មៅភីងកាឬស្មៅអ៊ីស្រាអែលដើម្បីឲ្យយើងចិញ្ចឹមកណ្ដូបដំណើរការទៅបានល្អលុះត្រាតែយើងមានចំណីឲ្យវាស៊ីគ្រប់គ្រាន់ដូច្នេះមានតែស្មៅភីងកាឬក៏ស្មៅអ៊ីស្រាអែលពួកស្មៅបារាំងទាំងអស់នេះទេដែលធ្វើឲ្យកណ្ដូបយើងហ្នឹងមានការធំធាត់លឿនអញ្ចឹងហើយបងប្អូនដែលចង់ចិញ្ចឹមកណ្ដូប Let's go ដើម្បីឲ្យមានភាពងាយស្រួលបងប្អូនត្រូវតែដាំស្មៅមុនសិនណាឲ្យបានច្រើនតាមតែអាចធ្វើទៅបានទៅហើយខ្ញុំរៀបប្រព័ន្ធទឹកដល់រៀបប្រព័ន្ធទឹកអញ្ចឹងគឺយើងកាត់ហើយយើងដាក់ជីទៅយើងដាក់ទឹកវាទៅវាងាយស្រួលការរៀបប្រព័ន្ធទឹកតាមលទ្ធភាពបងប្អូនទេបើសិនបងប្អូនមានលទ្ធភាពបងរៀបអញ្ចឹងទៅបើអត់ទេគឺយើងបូមបាញ់ទៅណាបូមបាញ់វាទៅបាទនេះខ្ញុំបូមបាញ់ឲ្យរយៈពេលកន្លះម៉ោងបាទស្មៅនេះខ្ញុំកាត់បានដងហើយបាទនេះពុកដល់ខ្ញុំអ្នករៀបចំដាំឲ្យទេខ្ញុំអត់មានពេលធ្វើទេគាត់អ្នកដាំគាត់អ្នកថែទាំអីលើគាត់ទេខ្ញុំគ្រាន់តែជាអ្នកឲ្យចំណីនឹងធ្វើទីផ្សារលក់បាទគឺធ្វើលក់ឲ្យគាត់តែប៉ុណ្ណោះពេលដែលបានកម្រៃមកគឺឲ្យគាត់មួយចំណែកឲ្យមួយចំណែកទៀតខ្ញុំទុកថ្លៃដើមការផលិតការទិញស្បែកការទិញអីដើម្បីចែកជូនបងប្អូនដែលត្រូវការបងប្អូនអញ្ចឹងទៅខ្ញុំមាន promotion ថែមមុងមួយឲ្យយកបងបើនេះមកមើលបងប្អូនពូជដែលបងប្អូនយើងបានទិញទៅគាត់រយៈពេល20ថ្ងៃជាងហើយត្រូវតែញាស់ទៅបានល្អនេះគាត់ទិញតែ3ខាំពងទេឥឡូវវាចាប់ដើមបាទសក់ចេញផ្លាប់ដើមសាប់បងបើតែចំបានរឿងទីផ្សារអភិបាលទេសត្វនេះគឺពេញនិយមហើយសម្បូរបងប្អូនយើងទទួលទានវាដោយសារវាឆ្ងាញ់មានដីតំណែងកុំទុកចោលបងប្អូននៅវាចិញ្ចឹមលេងទៅវាលឿនជាងមាន់រយៈពេលតែមួយខែជាងវាអាចបានប្រមូលផលហើយលឿនអត់តែមានដីដាំស្មៅវាទៅសំខាន់លើដីដាំស្មៅវាមានប្រភពទឹកចឹងបងប្អូនធ្វើលេងទៅនៅផ្ទះកុំឲ្យទំនេរអត់ប្រយោជន៍បាទសូមអរគុណជំរាបលា